រដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលមានប្រសាសន៍នៅក្នុងកិច្ចប្រជុំរដ្ឋសភានាព្រឹកថ្ងៃប្រហ័ននេះថារដ្ឋគម្រោងអភិវឌ្ឍន៍តែងតែមានផលប៉ះពាល់តួយ៉ាងដូចជាការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំពីអាចប៉ះពាល់ដីស្រែជាង 20% នៅក្នុងអង្គប្រជុំសភាដែលមានវត្តមានតែសមាជិកសភាគណៈបកប្រជាជនកម្ពុជាលោកជាមយាបបានសំណូមពរឲ្យក្រសួងរាយនិងធម្មពលយកចិត្តទុកដាក់ខ្ពស់ចំពោះផលប៉ះពាល់នៃទម្រប់វិរិយអគ្គិសនីសេសានក្រំពីនេះព្រោះលទ្ធផលនឹងជះឥទ្ធិពលដល់គណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាច ចំពោះមុខប្រជារាស្ត្រកម្ពុជាក៏ដូចជាពីប្រមុខដំណោមេត្តាធ្វើយ៉ាងណាឲ្យបានសំសពជាវៀងការតវ៉ាហើយតវ៉ាទៀតអំពីប្រជាពលរដ្ឋពីព្រោះថាមិនមែនតែសមាជិកមានប្រពន្ធនៅវិជ្ជាតែបុគ្គលមួយចំនួនឬបកមួយចំនួនក៏ប៉ុណ្ណេះទោះជាយ៉ាងនេះក្តីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលើកឡើងថា ការប្រជុំសភាព្រឹកមិញនេះມັນមានប្រសិទ្ធភាពនោះទេព្រោះជាការប្រជុំរៀបចំដោយតំណាងរាស្ត្រឡើងសួរដោយផ្ទាល់មាត់ហើយនឹងមានឯកសារយោងមួយចំនួនកម្មតែនេះឡើងអានទំនួលយកធម្មតាដូច្នេះខ្ញុំយល់ឃើញថាជាការរៀបចំបាទខ្ញុំជឿថាមានប្រសិទ្ធភាពទេបើសិនណាមិនប្រគ្រោះយោបល់ជាមួយនឹងសហគមន៍ជាមួយនឹងប្រជាពលរដ្ឋដែលគាត់រស់នៅផ្ទាល់ហើយនឹងពីអ្នកឯកទេសជំនាញទាំងអស់ហ្នឹងដើម្បីសិក្សាពីផលប៉ះពាល់
ហើយមានរយៈពេលយូរយើងនឹងដឹងចំនួននៃការទទួលផលបានប៉ុន្តែទន្លេរបស់យើងនោះរយៈពេល100ឆ្នាំក្រោយពីទំនប់នឹងខូចទៅយើងនៅសល់អីហើយនៅក្នុងកំឡុងពេលនៃការសាងសង់និងការប្រព្រឹត្តទៅរបស់ទំនប់នឹងតើធនធានអីខ្លះវានឹងបាត់បង់ព្រៃឈើក៏ត្រូវបាត់បង់ផ្ទៃដីរាប់ម៉ឺនហិកតាត្រូវលុបចោលនៅក្នុងទន្លេធនធានធម្មជាតិត្រីសាច់អីអីវាបាត់បង់ជារៀងរហូតដោយមិនអាចស្ដារមកវិញបានហើយសុខុមាលភាពរបស់ប្រជាពលរដ្ឋយើងអាចគន់គូរបានដែរអត់គួរបញ្ជាក់ថាទំនប់វារីអាកិសនីសេសានក្រំ2ស្ថិតក្នុងចម្ងាយ20គីឡូម៉ែត្រពីទីរួមខេត្តស្ទឹងត្រែងនិងអាចផលិតថាមពលអាកិសនី400មេហ្គាវ៉ាត់ទំនប់វារីអាកិសនីសេសានក្រំ2នេះវិនិយោគរួមគ្នាដោយក្រុមហ៊ុនក្នុងស្រុក Royal Group និងក្រុមហ៊ុនមួយរបស់ចិនដែលចំណាយទឹកប្រាក់សរុប1000លានដុល្លារអាមេរិកដែលបានចុះកិច្ចព្រមព្រៀងកាលពីខែវិច្ឆិកាឆ្នាំ2012